ទុកស្រីប្រុសប្តីប្រមឹកកាលស្រីពេញវ័យមិនទាន់មានប្តីស្រីនៅក្រមុំព្រោះនៅសប្បាយមិនមានទុកធំរស់នៅជួបជុំនឹងឪពុកម្តាយពុំដែលកើតទុកស្រីរស់សែនសុខបងប្អូនទាំងឡាយតាំងតែពីតូចស្រីសាច់កាក់ក្អាយព្រោះមានឪពុកម្តាយចិញ្ចឹមមើលថែផ្គត់ផ្គង់សិក្សារៀបចំកាយាឲ្យស្រីមានស្នេហ៍ បងប្រុសបងស្រីស្រឡាញ់ណាស់ដែរការពារឥតលះហើយឲ្យស្រីបានសុខពេលវ័យក្រមុំពុកម៉ែផ្សំគុំចង់ឲ្យស្រណុកឲ្យស្រីមានគូរៀបចំដាក់ទុកស្រីឃ្លាតម៉ែពុកទុកស្រីកើតម្ដងកន្លងបីខែពោះស្រីព្រួលប្រែត្រូវថែថ្នាក់ថ្នមព្រោះស្រីមានគូកិច្ចការហូបផងស្រីកើតទុកម្ដងត្រូវចំឡងបុត្រ ຕົກស្រីធំធេងព្រោះប្តីដើរលេងដល់យប់ស្រយត់ម៉ោង1ម៉ោង2នាអត្រិតផុតប្តីស្រីសំឡុតមិនចេះគិតក្រែងប្តីខ្លះប្រមឹកផឹករាល់ល្ងាចព្រឹកនឹកឃើញតែល្បែងផឹកស៊ីលូឡាទឹកមុខសំញែងវួយប្រពន្ធឯងឥតក្រែងនោះណាចាជួប្រវត្តខ្ញុំឃើញញឹកញាប់ប្តីខ្លះបាបផ្សា មិនជួយប្រពន្ធបំពេញកិច្ចការដើរផឹកតែស្រាលូឡាពេញទីសូមផ្ដាំដល់ប្តីយល់ពាក្យស្វាមីគ្មានក្មៃគ្មានពីរចាស់ចូលដណ្ដឹងស្រស់ស្រីនារីត្រូវដឹងនេតិនាមជាស្វាមីមុនប្រព្រឹត្តអ្វីនាមប្រុសជាប្តីត្រូវគិតស្រីផងសេចក្តីសង្ឃឹមដែលស្រីប៉ុនប៉ងមានប្តីស្នេហ៍ស្នងចេះជួយកិច្ចការរៀបចំដាក់ទុក កិច្ចការច្រើនមុខប្តីចេះអាសាសំដីទន់ភ្លន់ទាំងកាយវិការឬពាចរិយាសមជាស្វាមីប្តីមេគ្រូសាស្វែងរកទ្រព្យជាគ្រាផុតរាត្រីប្រពន្ធដាក់ទុកកិច្ចគូគ្មេកថ្មីមង្គលសិរីនៅក្នុងគ្រូសាបើមេបាក់ស្លាប់កូនចៅក៏ស្លាប់ត្រូវខ្សែមរណាបើមេព្រាត់ប្រាស់កូនអនាថាកំព្រាឯកាគ្មានអ្នកមើលថែ